កូនមិនហើបទុកកំមចូលចិត្តរបស់ក្រអូបរបស់ផ្អែមឯចំណែកសត្វរុយវិញរមែងចូលចិត្តរបស់ស្អុយរបស់រលួយកូនប្រុសមិនហើបទុកបើកូនចូលចិត្តរបស់ដែលមិនល្អគឺសាច់គប់មនុស្សមិនល្អគិតមិនល្អនិយាយមិនល្អធ្វើមិនល្អនឹងទៅកម្មស្ថានទីដែលមិនល្អហើយកូនក៏ប្រៀបដូចជាសត្វរុយអញ្ចឹងឯង បើកូនគិតល្អនិយាយល្អធ្វើល្អសែបគប់មិត្តល្អនឹងទៅកាន់ស្ថានទីដែលល្អល្អកូនក៏ប្រកបដូចជាឃុំដែរទឹកបើកូនប្រុសជាឃុំកូនរមែងបានជួបជាមួយនឹងផ្កាតែបើកូនជារុយវិញកូនរមែងបានជួបតែជាមួយនឹងរបស់ដែលស្អុយរលួយកូនអ្នកឪពុក ក្នុងផែនពោសធានីតាំងពីដើមរហូតមកគ្រប់យ៉ាងជារបស់គូគ្នាមានងឹតមានភ្លឺមានល្អមានអាក្រក់ប្រសិនបើឲ្យរើសចំពោះរបស់ដែលខ្លួនឯងពេញចិត្តហើយគ្រប់គ្នារមែងប្រាថ្នាតែរបស់ដែលល្អតែតាមពិតសេចក្តីប្រាថ្នានោះគឺតើតែមានការប្រព្រឹត្តឲ្យបានល្អត្រឹមត្រូវទើបអាចសម្រេចទៅបាន ការបើផ្លូវគោលគឺការប្រព្រឹត្តដើម្បីឲ្យបានទៅដល់សេចក្តីល្អសមតាមបំណងប្រាថ្នាគឺការស្រឡាញ់អ្នកដទៃជាការស្រឡាញ់ដោយសេចក្តីរាប់អានស្រឡាញ់ដោយមេត្តាព្រោះថាការស្រឡាញ់អ្នកដទៃបែបនេះអាចដោះស្រាយនៅបញ្ហាបានដោយចំពោះគឺបញ្ហាបៀតបៀន ដូច្នេះធ្វើឲ្យលោកនេះមានតែសុខសន្តិភាពមេត្តាជាធัวសាងលោកនិងទ្រទ្រង់លោកការស្រឡាញ់អ្នកដទៃដោយធัวមេត្តានឹងកើតឡើងបានឪពុកសូមប្រាប់ដល់កូនដោយតទៅមួយសូមឲ្យកូនសម្លឹងមើលអ្នកដទៃថាជាមិត្តរួមកើតរួមចាស់រួមឈឺរួមស្លាប់ជាមួយគ្នាទាំងអស់ មិនថាអតីតអនាគតឬបច្ចុប្បន្នឡើយ2សម្លឹងមើលផ្នែកល្អនៃសត្វលោកនិងសម្លឹងមើលបំណងប្រាថ្នានៃសត្វលោកដែលចង់បានសេចក្តីសុខដូចគ្នារួមទាំងសម្លឹងមើលសង្ខារលោកតាមសេចក្តីពិតផងបីមានសេចក្តីសន្តោសគឺមានការពេញចិត្តតាមមានតាមបានជាភូមិឋាននក្នុងជីវិត មានបានយ៉ាងណាក៏ព្រមល្មមយ៉ាងនោះមិនប្រកាន់ស្អិតព្រោះឃើញដល់ហេតុដែលសមគួរជាមួយផលសូមឲ្យកូនគិតថាមានក៏ល្អមិនមានក៏បានពេញចិត្តចំពោះរបស់ដែលសមគួរគឺរបស់ដែលបានមកដោយសច្ចរិតចិញ្ចឹមជីវិតដោយត្រប់ត្រជាក់ត្រជុំ 4 មានការតាំងចិត្តមមឃើញទោសនៃសេចក្តីខ្ជិលឃើញគុណប្រយោជន៍នៃសេចក្តីព្យាយាមការបានជួបនៅរបស់ដែលមិនជាទីប្រាថ្នាត្រូវកូនធ្វើទុកក្នុងចិត្តថាលៀបយោសសុខទុក្ខសរសើរនឹងទីអត់លៀបអត់យោសជាច្បាប់ធម្មតារបស់ជីវិតបើក្តៅខ្លាំងកូនត្រូវពាក់មួកឬក៏បាំងឆ័ត្រ កូនមិនត្រូវខឹងប្រទូសនឹងក្តៅឡើយចំណុចទី1និងទី2ជាហេតុចិត្តនៃចិត្តមេត្តាចំណុចទី3សេចក្តីសន្តោសរារាំងលោភៈព្រោះបើលោភៈច្រើននាំឲ្យខូចការរាប់អានរហូតនាំចូលទៅរកការបៀតបៀនទៀតផងចំណុចទី4គឺព្យាយាមជាគូនឹងសន្តោស ញ៉ាងជីវិតឲ្យមានស្ថិរភាពជាប្រយោជន៍ដល់ការរក្សានៅគុណធម៌យ៉ាងទៀតការមិនញាប់ញួរនឹងលោកធម៌មិនតោះចិត្តជាមួយនឹងរបស់ធម្មតាឈ្មោះថាមានធម៌ជាទីពឹងបុគ្គលមានធម៌ជាទីពឹងរមែងមិនខឹងក្រោធជាមួយអ្នកដទៃឡើយចូលកូនចាំទុកថាខឹងក្រោធនឹងអ្នកដទៃ គឺលុតជង្គង់អង្វរសូមសេចក្តីសុខពីអ្នកដទៃ
đôi chỉ ca sông tiền ai ca sờ lại như rập am nẹt đất tỷ chỉ ca chạy nơi xích đầy sọc đại luôn miền giang sầm bố ao đào nẹt đất tỷ bà con chạy sờ lại như rập am nẹt đất tỷ bà con đã đòi thua mê ta hời con đang ban nơi xích đầy lõ sầm tam bầm non bạc na bây đôi con mẹ ở bục miền tây và đà tam thai đã xa anh chẳng ai เมตตาปรารถนาการรับอ่านโรคเนี่ยได้บานรวมการสลับครบគ្នាปรารถนาสุขชับๆประหยัดจองรวยปิตกขาสัตว์โลกสรลังខ្លួនឯងណាស់គេលេះសែនក្រាស់គ្រប់អាត្មាព្រះឲ្យយកខ្លួនជាឧបមាសត្វក្នុងលោកាប្រាថ្នាសុខអធិស្រ័យសត្វមិនដូចគ្នាចាប់ចែងការងារតាមភូមិស្រុក ប៉ុន្តែសត្វលោកប្រឹងសម្រុកធ្វើការយកសុខដោយតែគ្នាកាលណាបានយល់ដូច្នេះហើយចម្លើយដល់ល្អគឺភាវនាចម្រើនមេត្តាជ្រោយគង់គាប្រួញពឹសខ្លាយជាបុប្ផាស្រស់